Cầm lá lan thom đá chắp plong tập bị khai một tế cho bản thân chỉ miếng kia dùng pi dùng miếng ngày bọt hột bát cho bạn nó cứ đăng tập bảo đỏ xẻ ấy thay dùng ở miền phò tàng cho bản thân dùng phèo bông phô thọ này tham miền camera muối đã ai thọt dùng miếng lan bảo dương bán hay đây cứ chỉ chất sớm máy dashcam 4K omni โอเคបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីថ្ងៃនេះគឺយើងមានកាមេរ៉ាបច្ចេកវិទ្យាថ្មីពីខាង70ស្ម៉ាយគឺ70ស្ម៉ាយ 4K Omni ហើយបងប្អូនទាំងអស់គ្នាដឹងហើយតើតទៅនឹងកាមេរ៉ាសុវត្ថិភាពក្នុងឡានឥឡូវគឺប្រើទូទៅច្រើនខ្លាំងមែនទែនជាពិសេសគឺសម្រាប់បងដែលប្រើឡាននៅក្នុងទីប្រជុំជនឬក៏ទីក្រុងព្រោះថាសម័យឥឡូវទោះបីជាយើងខំប្រឹងបើកដោយសុវត្ថិភាពប៉ុណ្ណាក៏ដោយពេលខ្លះគឺអាចនឹងមានគ្រោះថ្នាក់ដោយចាយដនគេមកគៀឡានយើងពីចំហៀងពីមុខឬក៏ពេលខ្លះគេមកថើបគូតយើងពីក្រោយណាអញ្ចឹងសម្រាប់ការប្រើប្រាស់កាមេរ៉ាសុវត្ថិភាពក្នុងឡានគឺជារឿងដែលគួរចាំបាច់ខ្លាំងមែនទែនហើយដូចខ្ញុំនិយាយអញ្ចឹងសម្រាប់កាមេរ៉ាឡានធម្មតាគឺចាប់ប្លង់បានតែពីខាងមុខទេក៏ប៉ុន្តែសម្រាប់ model 70ស្ម៉ាយ Omni នេះគឺអាចប្រព័ន្ធបាន360 degree អញ្ចឹងសម្រាប់សកម្មភាពពីចំហៀងឡានរបស់យើងគឺចាប់បានទាំងអស់ហើយជាពិសេសសម្រាប់បងស្រីដែលខ្លាចប្តីយកឡានទៅដឹកសក់វែងកាមេរ៉ា Omni 4K នេះគឺយើងអាចពង្វល់ថតនៅផ្នែកខាងក្នុងបានមិនថាតែគាត់ជិះម្នាក់ឯងឬក៏ដឹកណាគេទេគឺយើងមើលបានទាំងអស់ហើយខ្ញុំប្រាប់បងប្អូនទាំងគ្នាពីរបៀបប្រើប្រាស់មុខងារហ្នឹងនៅចុងវីដេអូបើនិយាយពីចំណុច update តាក់ទងទៅនឹងរូបរាងខាងក្រៅហ្នឹង70ស្ម៉ាយ Omni ឥឡូវគឺមានមួយគូតែម្ដងសម្រាប់កាមេរ៉ាមុខក៏ដូចជាកាមេរ៉ាខាងក្រោយជំនាន់មុនគឺមានតែសម្រាប់កាមេរ៉ាមុខដែលពង្វល់ 360 ហ្នឹងទេហើយជាពិសេសហ្នឹងបងប្អូនឃើញចាក់ស្ដែងហើយសម្រាប់មាឌរបស់វាជំនាន់ចាស់គឺទូជាងមុនជំនាន់ថ្មីនេះគឺធំជាងមុនហើយតែតទៅនឹងតម្លៃវិញសម្រាប់70ស្ម៉ាយ 4K Omni នេះមួយ set វាកាមេរ៉ាមុខមួយហើយនិងកាមេរ៉ាក្រោយមួយហ្នឹងគឺ$259ហើយបើសិនបងប្អូនធ្វើការ pre order ឥឡូវហ្នឹង promotion ក្រុមហ៊ុនគឺ free ជាមួយនឹង memory 256GB ផងដែរអូខេអញ្ចឹងតទៅនឹងគុណភាពវិញគ្រាន់តែឃើញមាឌក៏បងប្អូនដឹងដែរថាមានការ update ច្រើនតទៅនឹងគ្រឿងក្នុងរបស់វាឲ្យធ្វើការប្រសើរជាងមុនជាក់ស្ដែងលើកនេះ70ស្ម៉ាយគាត់បានសម្រេចចិត្តបញ្ចូល sensor ជំនាន់ចុងក្រោយរបស់ Sony ចូលហើយគឺ Starvis 2 IMX678 ដែលជាស្ដេច sensor មួយនៅក្នុងកាមេរ៉ាឡានណាបងប្អូនដែលធ្លាប់ប្រើ model A8 10ប្រកាសជាដឹងថាកម្រិតភាពច្បាស់របស់វាល្អប៉ុណ្ណាហើយសម្រាប់កាមេរ៉ាក្រោយរបស់វាផ្ទាល់ក៏ប្រើប្រាស់ជាមួយនឹង sensor របស់ Sony ផងដែរគឺជា Sony Starvis 2 IMX662 អញ្ចឹងសម្រាប់កម្រិត aperture របស់វាគឺធំរហូតដល់ 1.7 ទាញពន្លឺបានចូលច្រើនជាងមុនចាក់ស្ដែងហ្មងទៅគឺ 90% លើសមុនណាហើយវីដេអូថតពេលយប់របស់វាកាត់បន្ថយស្នាមអុចបានច្រើនរក្សាគុណភាពវីដេអូបានខ្ពស់អត់ព្រិលហើយក៏យើងអាចមើលឃើញព័ត៌មានសំខាន់ដូចជាស្លាកលេខឬក៏សារសញ្ញាល្បឿនបានច្បាស់ទៀតផងហើយអ្វីដែលធ្វើឲ្យខ្ញុំភ្ញាក់ផ្អើលខ្លាំងគឺកម្រិតគុណភាពវីដេអូដែលវាថតបានរហូតដល់ 4K 60 frame បងប្អូនទាំងគ្នាអញ្ចឹងសម្រាប់ការបើកល្បឿនលឿនមិនថាតែយើងចុះខេត្តឬក៏ជិះផ្លូវល្បឿនលឿនជាដើមសម្រាប់ការថតឡានពីមុខឬក៏ឡានពីចំហៀងរបស់យើងស្លាកលេខផ្សេងគឺចាប់ទិន្នន័យបានច្រើនអត់ព្រាលនោះទេទោះបីជាគេបើកលឿនក៏ដោយហើយបន្ទាប់ពីបានតេស្តមករយៈមកឃើញថាសមត្ថភាពកាមេរ៉ានេះខ្លាំងមែនតើបងប្អូនទាំងគ្នាកម្រិតភាពច្បាស់របស់វាអាចធ្វើឲ្យខ្ញុំមានទំនុកចិត្តយកមកដាក់នៅក្នុងវីដេអូ vlog របស់ខ្ញុំដើរលេងជំនួសកាមេរ៉ាធំដែរព្រោះថាកាមេរ៉ាហ្នឹងគឺចាប់នៅក្នុងឡានស្រាប់មិនត្រឹមតែថតពីមុខឡានហើយអាចពង្វល់មកក្នុងឡានវិញបានទៀតហើយតកតងទៅនឹងគុណភាពវីដេអូវិញច្បាស់ដិតល្អពណ៌ទេសភាពនៅក្នុងវីដេអូក៏រស់រវើកដែរបើទោះបីជាយើងបើកភ្លើងរលាក់ក៏ដោយលំនឹង sensor របស់វានៅតែរក្សាបានល្អអត់អង្គើខ្លាំងទៀតហើយលើពីនោះខ្ញុំក៏មិនភ្លេចដែរតកតងទៅនឹងការតេស្តជាមួយនឹងសមត្ថភាព HDR របស់វាឃើញថាសមត្ថភាពនៅតែធ្វើការបានល្អនៅពេលដែលយើងបើកចូលកន្លែងងឹតនិងពេលដែលយើងបើកចេញមកថ្ងៃចាំងខ្លាំងណាដោយសារតែ70ម៉ាយគឺមានជាមួយនឹងបច្ចេកវិទ្យា My Vivid Color Plus លទ្ធផលជាក់ស្ដែងទាំងពណ៌ក៏ដូចជាពន្លឺយើងឃើញថាវាគ្រប់គ្រងបានល្អមែនទែនហើយលើពីនោះទៀតក៏មានការអាប់ដេតតកតងទៅនឹងថ្មរបស់វាដែរដោយសារតែបងប្អូនទាំងអស់គ្នាដឹងថាអាកាសធាតុឥឡូវគឺក្តៅខ្លាំងមែនទែនអញ្ចឹង70ម៉ាយក៏គាត់បានធ្វើការអាប់ដេតតកតងទៅនឹង battery system របស់វាដែលសម្រាប់ប្រើប្រាស់ជាមួយនឹង super capacitor system តែម្ដងដែលធ្វើឲ្យសមត្ថភាពនៅក្នុងការធន់កម្ដៅរបស់វាបានរហូតដល់85អង្សាសេហើយជាពិសេសនៅពេលដែលយើងប្រើប្រាស់នៅថ្ងៃក្តៅខ្លាំងហ្នឹង system របស់វាអត់ងាយ lag ឬក៏ slow ទេនៅពេលដែលយើងប្រើប្រាស់ណាអូខេអញ្ចឹងក្រៅតែមានការ update តាក់ទងទៅនឹងបច្ចេកវិទ្យាក៏ដូចជាសមត្ថភាពកាន់តែខ្លាំងសម្រាប់ការប្រើប្រាស់របស់យើងក៏កាន់តែស្រួលក៏ដូចជាកាមេរ៉ាហ្នឹងក៏កាន់តែវៃឆ្លាតផងដែរទីមួយគឺតាក់ទងទៅនឹងប្រព័ន្ធ Wi-Fi built-in របស់វាគឺបាន update ប្រើប្រាស់ជាមួយនឹង Wi-Fi 6 5GHz អញ្ចឹងរាល់ការ download វីដេអូពីកម្មវិធីនៅក្នុងទូរស័ព្ទរបស់យើងគឺលឿនជាងមុនបើអ៊ីនធឺណិតរបស់យើងគ្រាន់បើដែរសម្រាប់វីដេអូ 200MB គឺយើង down តែ10 second អីគឺបានហើយណាមួយសម្រាប់តាក់ទងទៅនឹងទំហំ storage ឬក៏ memory ដែលយើងអាចប្រើប្រាស់បានរហូតដល់ 512GB ជំនាន់ចាស់គឺត្រឹមតែ 256G តែប៉ុណ្ណោះហើយទៅលើចំណុច update ភាពវៃឆ្លាតដែលខ្ញុំនិយាយហ្នឹងគឺដោយសារតែកាមេរ៉ា70ម៉ាយគ្រប់ជំនាន់ទាំងអស់មានជាមួយនឹង G sensor នៅពេលដែលមានគេមកបុកយើងអញ្ចឹងគឺវានឹងចាប់ផ្ដើមធ្វើការ record វីដេអូហើយ save the file that they like ដែលគេហៅឈ្មោះថា emergency video ក៏ប៉ុន្តែសម្រាប់បច្ចេកវិទ្យាថ្មីនេះវានឹងធ្វើការខាត10វិនាទីមុននឹងគេបុកយើង
ហើយនឹង20វិនាទីបន្ទាប់ពីព្រឹត្តិការណ៍ដែលគេបុកយើងអញ្ចឹងគឺជាផុសតាងមួយដែលល្អខ្លាំងមែនទែនបើសិនយើងជួបគ្រោះថ្នាក់ដែលចៃដន្យអូខេអញ្ចឹងមុននឹងបន្តនិយាយតាក់ទងទៅនឹងការអាប់ដេតខ្ញុំក៏ចង់និយាយពី system ល្អៗមួយចំនួនដែលនៅតែរក្សាដដែលទេគឺ BLM GPS មានដូចគ្នាដឹងពីទីតាំងឡានរបស់យើងក៏ដូចជាប្រព័ន្ធសុវត្ថិភាពដែលមានដូចជាប្រព័ន្ធចាប់កន្លងប្រព័ន្ធផ្ដល់សញ្ញានៅពេលដែលមានឧបសគ្គពីមុខឡានរបស់យើងហើយនឹងប្រព័ន្ធ unique មួយដែលខ្ញុំស្រឡាញ់ជាងគេគឺ voice command Take a selfie ដែលយើងអាចនិយាយជាមួយនឹងកាមេរ៉ា Omni នឹងបានឲ្យវាថតពីចំហៀងឆ្វេងស្ដាំឬក៏ថតអ្នកនៅក្នុងឡានក៏បានដែរលយខ្លាំងមែនតើហើយតើតើទៅនឹងគុណភាពនៃការថតកាមេរ៉ាខាងក្រោយគឺ18 Full HD ក៏ប៉ុន្តែដូចខ្ញុំបញ្ជាក់បងប្អូនទាំងអស់គ្នាអញ្ចឹងគឺប្រើប្រាស់ជាមួយនឹង sensor របស់ Sony អញ្ចឹងសម្រាប់កម្រិតរូបភាពចេញមកក៏យើងមើលទៅច្បាស់ល្អប្រសើរផងដែរអូខេបងប្អូនអញ្ចឹងសម្រាប់ការ update បច្ចេកវិទ្យា set ធម្មតាគឺមានប៉ុណ្ណឹងតែបើសិនជាបងប្អូនចង់បានលើសហ្នឹងគឺត្រូវប្រើប្រាស់ជាមួយនឹង 4G hardware kit នេះជាច្រើនកាមេរ៉ាឡានរបស់ចិត្តសម័យតែងតែមានជាមួយនឹង 4G wire kit នេះដើម្បីឲ្យយើងប្រើប្រាស់ជាមួយនឹងមុខងារដែលគេហៅថា parking surveillance ឬក៏កាមេរ៉ារបស់យើងដំណើរការទោះបីជាយើងប្រឡូតឡានក៏ដោយអូខេអញ្ចឹងដូចសន្យានៅដើមវីដេអូអញ្ចឹងខ្ញុំប្រាប់បងប្អូនពីរបៀបដែលអាចពង្វិលកាមេរ៉ាចូលទៅក្នុងឡានរបស់យើងបានដែល Omni នេះគឺយើងអាចធ្វើបានទាំងឡានរបស់យើងកំពុងតែប្រឆាំងឬក៏អត់ប្រឆាំងក៏ដោយដោយសារតែយើងមានជាមួយនឹង 4G wire kit អញ្ចឹងគឺយើងប្រើប្រាស់ជាមួយនឹង SIM ក៏ដូចជា power ទៅកាន់កាមេរ៉ាហ្នឹងគឺយើងប្រើ direct ពីអាគុយហ្មងអញ្ចឹងបងប្អូនគ្រាន់តែចូលមុខងារ remote civilian នេះមកយើងចាំវា plate វានឹងដំណើរការហើយយើងនឹងអាចមើលរូបភាព live ពីក្នុងឡានយើងបានតែម្ដងហើយដូចបងប្អូនឃើញអញ្ចឹងទោះបីជាខ្ញុំដកសោហើយពងតែឈរនៅខាងក្រៅក៏ដោយក៏ខ្ញុំអាចមើលវីដេអូ live ពីកាមេរ៉ានៅក្នុងឡានរបស់ខ្ញុំបានដែរហើយបងប្អូនទាំងគ្នាក៏អាចដឹងទីតាំងរបស់ឡានយើងបានដែរដោយប្រើមុខងារ vehicle location នៅពេលដែលយើងចុចទៅគឺយើងនឹងដឹងពីទីតាំងរបស់ឡានយើងតែម្ដងថានៅកន្លែងណាដោយបងប្អូនឃើញវីដេអូអញ្ចឹងហើយតកតងទៅនឹង alarm center ហ្នឹងគឺជាកន្លែងដែលផ្ទុកសារនៅពេលដែលកាមេរ៉ារបស់យើង alert មកកាន់យើងក្នុងករណីដែល AI motion ឬក៏ប្រព័ន្ធ sensor របស់វាចាប់បានថាមានអាគេមកអង្គើឡានយើងឬក៏នៅពីមុខឡានរបស់យើងក្នុងរយៈពេលយូរហើយដោយបងប្អូនឃើញអញ្ចឹងនៅពេលដែលមានអាគេមកអង្គើឡានយើងវានឹងធ្វើការ record វីដេអូហើយយើងចុច play បានតែម្ដងហើយទោះបីជាប្រព័ន្ធ 4G wire kit ហ្នឹងត្រូវប្រើប្រាស់ភ្លើង direct ពីអាគុយក៏ដោយក៏បងប្អូនមិនបាច់ព្រួយបារម្ភថាអស់អាគុយយើងដែរព្រោះថាវាមានមុខងារមួយសម្រាប់ឲ្យយើងឆែកតង់ខ្យងអាគុយបងប្អូនដែលមានឈ្មោះថា battery detection នេះដែលបញ្ជាក់អំពីតង់ខ្យងអាគុយឡានរបស់យើងនៅពេលដែលយើងប្រើប្រាស់ជាមួយនឹង 4G wire kit ហ្នឹងណាដោយបងប្អូនឃើញជាក់ស្ដែងអញ្ចឹងវាបញ្ជាក់ម៉ោងតែម្ដងដូចជាម៉ោង 9:58 នេះតង់ខ្យងអាគុយគឺនៅ 14.3 វ៉ុលអញ្ចឹងបងប្អូនអាចមើលភ្លាមៗតែម្ដងថាតង់ខ្យងអាគុយឡានបងប្អូននៅរយៈប្រមាណវ៉ុលនៅពេលដែលយើងប្រើប្រាស់ជាមួយនឹង 4G wire kit ហ្នឹងហើយវាក៏មានជាមួយនឹង safe mode ដែរឧទាហរណ៍ថាអាគុយឡានបងប្អូនហ្នឹងរៀងខ្សោយខ្លាំងពេកក៏វាអត់ឲ្យ parking surveillance ហ្នឹងដំណើរការឬក៏កាមេរ៉ាដំណើរការដែរហើយនៅក្នុងនោះក៏មានជាមួយនឹងប្រព័ន្ធ AI motion បើសិនជាមានណាគេធ្វើសកម្មភាពផ្ដេសផ្ដាសនៅពីមុខឡានរបស់យើងកាមេរ៉ានឹងចាប់ផ្ដើម activate ហើយចាប់សកម្មភាពជនម្នាក់ហ្នឹងអញ្ចឹងភាពខុសគ្នាហ្នឹងសម្រាប់ជំនាន់ចាស់បើសិនជាមានមនុស្ស2ឬក៏3ក្រុមវាដឹងថាត្រូវចាប់ឬក៏ trap ពង្វិលទៅតាមម្នាក់ណាទេក៏ប៉ុន្តែសម្រាប់ជំនាន់ 2.0 នេះគឺមានជាមួយនឹង dual hall effect sensor ដើម្បីឲ្យប្រព័ន្ធចាប់សកម្មភាពរបស់វាឬក៏ប្រព័ន្ធ track របស់វាហ្នឹងកាន់តែច្បាស់ជាងមុនអញ្ចឹងទោះបីជាមានមនុស្ស2ឬក៏3ក្រុមនៅពីមុខឡានរបស់យើងណាគេដែលនៅគៀកឡានរបស់យើងជាងគេវានឹងធ្វើការ lock ម្នាក់ហ្នឹងហើយ track ពង្វិលទៅតាមម្នាក់ហ្នឹងអញ្ចឹងប្រព័ន្ធ AI សម្រាប់កាមេរ៉ានេះគឺកាន់តែខ្លាំងជាងមុនទៀតហើយលើពីនោះទៀតចិត្តសម័យក៏បានបញ្ចូលបច្ចេកវិទ្យាថ្មីមួយដែលមានឈ្មោះថា Lumi Vision បើនិយាយសួរស្រាប់ទៅវាគឺជាបច្ចេកវិទ្យាដែលជួយ boost នៅក្នុងការថតនៅពេលដែលយើងចតឡានពេលយប់ព្រោះថា system ហ្នឹងគឺដំណើរការនៅពេលដែលយើងចតឡានឬក៏ parking mode តែប៉ុណ្ណោះអញ្ចឹងនៅពេលដែលមានបច្ចេកវិទ្យាហ្នឹងវីដេអូដែលថតពេលយប់ហ្នឹងគឺច្បាស់ជាងមុនក៏ដូចជាសូរពលឺបានចូលច្រើនជាងមុនអូខេបងប្អូនទាំងនេះអញ្ចឹងទាំងនេះហើយគឺជាចំណុច update សម្រាប់ dual set ធម្មតាឬក៏យើងប្រើប្រាស់ជាមួយនឹង 4G wire kit ឃើញថាមានការ update ច្រើនខ្លាំងមែនទែនទាំងគុណភាពសមត្ថភាពក៏ដូចជាការប្រើប្រាស់ហ្នឹងកាន់តែងាយស្រួលជាងមុនទៀតអញ្ចឹងបើសិនបងប្អូនចាប់អារម្មណ៍ជាមួយនឹង 4K Omni ដែលអាចពង្វិលថតពីចំហៀងឡានក៏បានពីមុខឡានក៏បានបងប្អូនទាំងគ្នាអាចធ្វើការតាក់ទងទៅកាន់ដៃគូសហការរបស់ចិត្តសម័យបានវីដេអូរបស់យើងក៏មានតែប៉ុណ្្នឹងទេអរគុណចិត្តសម័យដែលបានផ្ញើបដាក់នេះដើម្បីយើងធ្វើការតេស្តជូនបងប្អូនទាំងគ្នាហើយយើងជួបគ្នាវីដេអូក្រោយទៀតបាយបាយ